ទស្សនកិច្ចជាទីមេត្រីនៅក្នុងឱកាសអញ្ជើញជួបសំណេះសំណាលជាមួយនឹងក្រុមគ្រូពេទ្យស្ម័គ្រចិត្តសំដេចដីជោប្រយុទ្ធប្រឆាំងជំងឺកូវីដ-19នាព្រឹកថ្ងៃទី28ខែមិនិនាឆ្នាំ2020សំដេចដីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថាកម្ពុជាបានត្រៀមបន្ទប់ជាង3000បន្ទប់សម្រាប់ថែទាំនិងព្យាបាលអ្នកជំងឺកូវីដ-19 សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងជាប្រធានគណៈកម្មការជាតិប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19នៅថ្ងៃទី25ខែមិនិនាឆ្នាំ2020បានប្រកាសថាកម្ពុជាបានត្រៀមបន្ទប់ជាង3000បន្ទប់រួចរាល់ហើយដើម្បីដាក់អ្នកឆ្លងជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជា នៅក្នុងឱកាសអញ្ជើញជួបសម្ដេចសម្ណាលជាមួយនឹងគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចនាយកហ៊ុនសែនប្រជុំប្រឆាំងជំងឺកូវីដ-19ប្រមាណជា400នាក់នៅវិមានសន្តិភាពសម្ដេចនាយកហ៊ុនសែនបានអះអាងថាបន្ទប់ដែលបានត្រៀមនេះមានទាំងនៅមន្ទីរពេទ្យសន្តិការសាលារៀននៅទូទាំងប្រទេសកម្ពុជាដើម្បីពិនិត្យព្យាបាលអ្នកជំងឺកូវីដ-19សម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាយើងគ្រាន់តែឃើញថាឥឡូវនេះគ្រាន់តែបន្
ដែលទូទាំងប្រទេសបន្ទាប់ពីមានបទបញ្ជាហើយដែលក្រុមនោះមានទាំងសន្តិការមានទាំងសាលារៀនដែលយកភាគច្រើនយកអន្តេវាសិកដ្ឋានរបស់គ្រូបង្រៀននិងរបស់សិស្សដែលពេលនេះសាលារៀនទាំងអស់ត្រូវបានផ្អាកអញ្ចឹងយើងយកសាលារៀននោះ ដែលភាគច្រើនគឺអន្តេវាសិកដែលបានធ្វើថ្មីដើម្បីធ្វើជាកន្លែងដាក់ព្រោះមានប្រព័ន្ធទឹកប្រព័ន្ធភ្លើងហើយស្រេចមានក្រេមានអីហើយស្រេចមជ្ឈមណ្ឌលបណ្ដុះបណ្ដាវិជ្ជាជីវៈនៅតាមខេត្តហើយយើងក៏យកនៅវិទ្យាល័យយកសាលាមួយចំនួនបន្ថែមទៀតប៉ុន្តែឥឡូវនេះ យកសាលាមិនតាន់ឃើញជាច្រើនប្រមាណទេភាគច្រើនយកសាលាដាក់បើសិនជាយកសាលាយកអន្តេវាសិកហើយដែលអន្តេវាសិកនោះគឺភាគច្រើនគឺទៅនៅធ្វើថ្មីថ្មីផងដែរឥឡូវបូកសរុបទាំងនៅទូទាំងប្រទេសនឹងនៅទីក្រុងភ្នំពេញនេះគឺចំនួនដែលយើងបំរុងទុកមានទៅដល់ជាង 3000 3000គ្រែដោយឡែកទៅនៅទីក្រុងថា 3 បៃប៉ុនបន្ទប់ដោយឡែកទៅនៅទីក្រុងភ្នំពេញសន្តាគារអង្គតាអង្គតាអង្គតាកងតរណារបានខ្លាយទៅជាមន្ទីរពេទ្យត្រៀមរៀបចំបើពាក់ឲ្យទៅជាមន្ទីរពេទ្យសម្រាប់ការព្យាបាលការដាក់នៅស្នាក់នៅភ្នំពេញគឺមាន 4 ទីតាំងធំៗទីតាំងទី1ដែលកំពុងតែព្យាបាលបច្ចុប្បន្ននេះ គឺមានទីពេទ្យខ្មែរសូវៀតទី2គឺនៅចក្រងរេទី3ពេទ្យយោធាបកេតមេលីដែលយើងបន្តបានប្រើនៅឡើយទេហើយទី4សន្តាគារអង្គតាកងតរងតាដែលសន្តាគារអង្គតាកងតរងតាគិតជិត 400 បន្ទប់នោះ សម្តេចនាយកហ៊ុនសែនក៏បានស្នើមានការបែងចែកទីតាំងនៅក្នុងបន្ទប់នោះដែលទី1គឺទីតាំងដែលអ្នកជំងឺឆ្លងហើយត្រូវរៀបចំទីតាំងពេទ្យដើម្បីព្យាបាលតែម្ដងដោយត្រូវរៀបចំឧបករណ៍សង្គ្រោះឲ្យបានគ្រប់គ្រាន់សម្រាប់ព្យាបាលអ្នកដែលឆ្លងរួចរាល់ហើយដដែលទៅលើបន្ទប់ព្យាបាលរួចហើយនិងបូកបន្ថែមជាមួយនឹងកន្លែងដែលត្រៀមធ្វើទៅជាមន្ទីរពេទ្យនិងទី2ទីតាំងដែលឲ្យនៅដាច់ដោយឡែកក្នុងរយៈពេល14ថ្ង
nút bàn chênh bọt bình chia thamay nâng bần toán môi tư căn áp bà khăn tèng mà phẩy bún áo riệp trong sân thác kiếp tè xâm nạ xà la riêng nâng mà chịu mần đồn bần đồn bần đào môi chùm nuôn tục xâm rạp chìa bà nẹ cao chùm ngứa Covid đập rạm bún nâng khăn nông prate Campuchia. Tại tụ bây chìa giang nà cả đói xâm đại đề chô hôn xanh của bạn này nôm áo dục xà la riêng xâm rạp đò xê bà cao chìa bà nẹ chùm ngứa
không cả này đại bản miền sân thà kia rồi có à kia đo tây nội tệ xâm đại đi châu bà mô rì rọt thập bị bác bàn sân gọt thông ngôn thá à phì bác hai tiếng ớt rơi thơ càng nghiên ích chìa bản tuần xâm đại đi châu hôn sàn của bạn này nóm nâng bình chi áo bà mô cầm lắng khật khóm to tức to phương riêng trong bản tốc à nà máy từ tam xa la riêng đại nâng trời dục tơ phía bà chung ngữ xâm đại đi châu của bạn này nóm phong đại thá trời riêng trong cân lãnh phía bác đòi bà mô đông mùi cân lãnh rồi có bì cân lãnh xâm rạp khách đại thùng xâm chế phong đại thá bình tốc bì từ bàn được bật bình chí ní áp bì bà rì thân ích khai tiàng mập phái pram của bàn chạp đào rồi dục sân thang kia nâng xa la riêng prom tiàng mà chế mần đốl bình đồng bà đào vị trí trí vẹo mùi chùm nuôn xâm rạp thua chì cân lãnh phía bà chùm ngữ COVID-19 phong đại.